ទំពាំងផ្អែមត្រូវបានគេប្រើប្រាស់សម្រាប់ជាមុខម្ហូបអាហារនិងមានសារៈប្រយោជន៍យ៉ាងច្រើនសម្រាប់សុខភាពដូចជាជួយសម្រកទម្ងន់កាត់បន្ថយហានិភ័យជំងឺមហារីកពង្រឹងប្រព័ន្ធភាពស៊ាំជួយពង្រឹងសុខភាពបេះដូងមានប្រសិទ្ធភាពសម្រាប់ទប់ទល់នឹងជំងឺផ្លូវដង្ហើមនិងយកសម្រាប់ព្យាបាលការចាក់របស់ពោះនិងខ្យាដំរីដើមទំពាំងធំវាអាចយកទៅធ្វើជាទ្រុងសត្វបានផងដែរការជ្រើសរើសពូជពូជឫស្សីទំពាំងដែលមានប្រភពច្បាស់លាស់ពេញនិយមសម្រាប់ទីផ្សារពូជដែលធន់ទៅនឹងការប្រែប្រួលអាកាសធាតុសត្វល្អិតនិងជំងឺនំប្រៃព្រឹកមរឹកទឹកជ្រោះកោះខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀតការរៀបចំដីនិងការដាំដុះភ្ជួរដីចំនួន1ទៅ2ដងដើម្បីបន្ធូរដីនិងភ្ជួរត្រឡប់កាកសំណល់ដំណាំនិងស្មៅចូលទៅក្នុងដីរួចហាលដី7ទៅ10ថ្ងៃជីករណ្ដៅទំហំ 0.5 ម៉ែត្រ4ជ្រុងនិងជម្រៅ 0.5 ម៉ែត្ររួចដាក់ជីកំប៉ុស្តឬលាមកសត្វ1បង្គីដាំដោយដាក់កំប្លោកឬចំបើងដើម្បីរក្សាសំណើមនៃដីកូនឫស្សីគួរដាំក្នុងខែប្រាំងចន្លោះពីខែ11ដល់ខែ3ព្រោះឫស្សីអាចដុះលូតលាស់និងធន់ទៅនឹងទឹកភ្លៀងក្នុងខែវស្សាខ្ញុំជួយអ្នកវិញពេញទ្វេ
ការថែទាំត្រូវជំរះស្មៅឲ្យបានមួយដងក្នុងមួយឆ្នាំចាប់ពីអាយុ6ខែត្រូវចាប់ផ្ដើមកាត់ដើមខ្លះចេញពីគុម្ពដើម្បីកុំឲ្យណែនពេកនិងជាទូទៅទុកតែ3ទៅ4ដើមប៉ុណ្ណោះរបៀបប្រើជីមុនដាក់ជីត្រូវជីករណៅជុំវិញគល់រួចដាក់ជីលាមកសត្វឬកំប៉ុស្តរួចយកដីលុបដាក់ទន្ទឹមពេលធ្វើស្មៅដើម្បីជួយបង្កើនជីវជាតិដីធ្វើឲ្យដីធូរបង្កើតសត្វល្អិតមានប្រយោជន៍នៅក្នុងដីជំរុញការលូតលាស់ទំពាំងកាត់បន្ថយសត្វល្អិតចង្រៃនិងជំងឺទំពាំងនិងរក្សាសំណើមដីបានល្អសម្រាប់បន្សាំទៅនឹងភាពរាំងស្ងួតដែលជាឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុការគ្រប់គ្រងជីវជាតិដីការគ្រប់គ្រងជីវជាតិដីបានល្អរួមមានការប្រើជីគីមីជាមួយជីធម្មជាតិនិងបង្កើនទិន្នផលទំពាំងផ្អែមឬធ្វើឲ្យប្រសើរឡើងសមត្ថភាពនិងផលិតភាពដីការប្រើគម្របដីការប្រើកំប្លោកឬស្លឹករុក្ខជាតិគ្របពីលើគល់ទំពាំងបន្ទាប់ពីដាំដើម្បីរក្សាសំណើមដីការការពារការហូរច្រោះការពារកុំឲ្យស្មៅដុះនិងផ្ដល់ជីវជាតិទៅឲ្យដីវិញការប្រើប្រាស់សារធាតុសរីរាង្គប្រើជីកំប៉ុស្តឬជីលាមកសត្វពុកផុយដូចជាលាមកគោក្របីជ្រូកមាន់ទាសម្បូរទៅដោយសារធាតុចិញ្ចឹមដើម្បីជួយឲ្យដីមានលក្ខណៈល្អប្រសើរការគ្រប់គ្រងទឹកដំណាំទំពាំងផ្អែមអាចធន់ទ្រាំបានចំពោះភាពរាំងស្ងួតតែវាមិនធន់នឹងការចំទឹកនោះទេយ៉ាងណាវាក៏ត្រូវការស្រោចស្រពឲ្យបាន15ដងក្នុងមួយខែក្នុងរដូវប្រាំងប្រព័ន្ធ drip ជាជម្រើសស្រោចស្រពមួយដែលជួយសន្សំសំចៃទឹកបានច្រើនបច្ចេកទេសប្រមូលផលនិងការគ្រប់គ្រងក្រោយពេលប្រមូលផលការប្រមូលផលទំពាំងផ្អែមគឺអាស្រ័យលើពេលវេលាដាំដុះពូជស្រាលអាចប្រមូលផលនៅអាយុ10ទៅ12ខែក្រោយពេលដាំនិងពូជធ្ងន់អាចប្រមូលផលនៅអាយុ1ឆ្នាំឬលើសក្រោយពេលដាំក្នុងមួយគុម្ពអាចប្រមូលបាន20គីឡូក្រាមនិងអាចប្រមូលបានមិនតិចជាង20ឆ្នាំធនធានមនុស្សមានសមត្ថភាពពងលោដោយខ្លាំងវិញទីសាំងនឹងច្បាំងមូលដ្ឋានសេនខែភៀវបានសកដំរមនីសកដានុពលដែលយើងទទួលផលពីធម្មជាតិជាអេកូទេសចរលត់លៀតនៅក្នុងមាតុភូមិកម្ពុជាត្រីព្រឹកទឹកជ្រងឆ្នេរខ្សាច់សឹងរើសាមុទ្រចលធាសោតទឹកសាបរឹកគេមរគាទស្សនីយកាងកាងយ៉ាងស្រំបំប្រងយើងខ្មែរថែបានបាំងរដ្ឋានធម្មជាតិបានហើយពិតមិនខ្វាំងភៀវទេសចរឡើយគេមកហើយទំនាំងទំនោមសេវាកម្មល្អជាចលក៏ប្រស្រ័យតេតតទាំងអស់គ្នាធានារ៉ាប់រងក្នុងការគ្រប់គ្រង
ៀតយើងមានអង្គរជាគ្រឿងទេសចរវប្បធម៌មហាសាលភ្លឺអភិងដូចមានមេក្រាលើដែនវិសាលនៃធរណីមាត្រទេសចរវប្បធម៌អេតតទេសចរមរតកធម្មជាតិខ្មែរចេះច្នៃដាំចិត្តមេញាតនុងសេដ្ឋកិច្ចជាតិចីរភាពលូតលាស់នយោបាយទេសចរបើកចំហជើងមេឃស្រឡះអំណាចផលដល់ភ្ញៀវខ្លាំងណាស់ប្រងមកចាប់ទាំងរហັງស្មងស្មោះពីងថាទេសចរនេះយើងមិននេះគឺអ្វីដែលស្រង់ភាពល្អសាតខ្លាចភ្នែកគ្មានខ្ចង់ភាពសមមនងព្រោះកាកំសានអ្វីដែលគេគ្មានគឺខ្មែរមានជានិច្ចរៀងរៀបគ្រប់ខែស្រុកមានសុខសន្តិភាពមានរបៀបរៀបស្រុកសានត្រានសិល្បៈវប្បធម៌មានគំនិតភ្ញៀវមិនសម្រានអាហារឆ្ងាញ់តែងធូរថ្លៃបានរំមន័យឋានបានគប់នេត្រាដាច់ដាច់ចូលហ៊ុនសានសសើរទៅធ្វើទេសចរកូនលោកមកជ្រឹងយកពីល្អហើយបន្តផ្សព្វផ្សាយខោស្នាស្ថាប័នតែប៉ុនជាចាររនរងប្រតិបត្តិការទាំងអស់គ្នាជាមហាចលនាអង្គភាពស្ដារវិស័យទេសចរជាតិជាអេកូទេសចរលូតលាស់នៅក្នុងមេ
នតភូមិកម្ពុជាព្រៃព្រឹកទឹកជ្រងឆ្នេរខ្សាច់សំរោសាមត់ចលធាសោតទឹកសាបរឹកទីមរគីទស្សនីយកងកាងយ៉ាងស្រងបំប្រងយើងខ្មែរថែបានបង្រឹងឋានធម្មជាតិបានហើយពិតមិន